ក្រុមហ៊ុននឹងជម្រាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព្រមមានឆានែលនឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយត្រង់ចំណងជើងថាក្រោយមានរឿងបាក់ខ្លះនឹងអតីតស្វាមីស្រាប់តែទូចស្រីលះបានបង្ហោះសារផ្លែផ្លែថានឹងធ្វើរឿងបែបនេះមកបងជាទីគោរពរាប់អានបាទប្រកាសជាបានស្គាល់ហើយអតីតតារាចម្រៀងស្រីល្បីឈ្មោះមួយរូបដែលមានស្វាមីជាអនិច្ចជនទៅរស់នៅក្រៅប្រទេសបាទនៅពេលថ្មីថ្មីបន្ទាប់ពីអះអាងថាការរស់នៅដោយមិនចោះសម្រងគ្នា នាងបានយកកូនបាទមកនៅជាមួយហើយនៅពេលថ្មីថ្មីបំរើគូស្វាមីថ្មីបាទបន្ទាប់ពីបាទមានការបណ្ដាលគ្នាយ៉ាងស្និទ្ធស្នាលជាមួយនឹងបរិស័ទដុំធំធំនោះបាទអតីតស្វាមីរបស់ខ្លួនក៏បានបង្ហោះលិខិតមួយច្បាប់យ៉ាងដូចនេះតែម្ដងថាបាទដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ ក្រោយពីផ្សះផ្សាលែងបានក្រុមហេតផលមួយចំនួនដែលអ្នកទាំងពីរមិនអាចបន្តជីវិតគួររស់នៅបែបនេះបានទៀតឡើយមួយវិញទៀតបាទជាមួយនឹងគ្នានេះផងដែរនាងបានបាទតបទៅទៀតថាអ្នកនាងទូចសិលាជីវិតអាពាហ៍ពិពាហ៍ខ្លួនបាទធ្លាក់ធ្លាប់រំពឹងទុក អាចស្រោចស្រង់បាននៅពេលនេះបាទគឺបញ្ចប់ទៅហើយនឹងត្រូវខកខានបាទដោយសារតែនាងបាននឹងស្វាមីមិនអាចផ្សះផ្សាគ្នាបានពេលនេះពួកគេបានសម្រេចចិត្តលែងលះគ្នាបាទរួចរាល់ហើយឯជីវិតវិញបាទជីវិតអាពាហ៍ពិពាហ៍តារាចម្រៀងនេះចាប់ផ្ដើមមានបញ្ហារកម្មរកបាទពីមួយឆ្នាំបាទមុនក្រោយពីមកអ្នកទាំងពីរក៏បានរស់នៅដាច់ដោយឡែកពីគ្នា ហើយជាស្ដែងការពីពេលថ្មីថ្មីនេះអតីតស្វាមីខ្លួនបានចេញលិខិតបាទបញ្ជាក់ជុំវិញរឿងរ៉ាវរបស់អ្នកទាំងពីរដែរលុះនៅមុននេះបន្តិចស្រីលះស្រាប់តែបង្ហោះសារមានអត្តន័យផ្លែផ្លែថាខ្ញុំនឹងធ្វើបទចម្រៀងមួយបទនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះមួយបទបាទទុកអូនចោលមានស្រីថ្មីទៀត បងប្រើស្នៀតបាទបង្ខូចឈ្មោះស្រីបង្ហោះហ្វេសប៊ុកបាទចោតទាំងបំភ្លៃហើយតើត្រូវដែរឬទេបាទឈ្មោះប្តីចោលអូនទី2ចង់ដឹងពិតបងប្អូនត្រូវគិតបាទត្រូវរឿងរ៉ាវបាទយ៉ាងណាគេបោះបង់កូនឲ្យរងការឈឺផ្សាវេទនាយ៉ាងណារយៈពេល2ឆ្នាំ 3បងដែរចោលអូនបងដែរចោលកូនបើភ្ជាប់ពាក្យស្រីថ្មីចោះចេញពីផ្ទះបើគ្មានមូលហេតុអីសំខាន់លោកប្តីមិនទាន់លែងលះទោះបីជាបើបែបណាយើងត្រូវតែរឹងមាំបើសម្រាប់កូនរបស់យើងបើមួយមុខហើយសូមបងប្អូនគិតបើចោះតាមការគួរបើអ្នកតាមដានបើរੂកខ្ញុំប្រកាសជាយល់ច្បាស់ជាក់ជាមិនខាន នៅក្នុងនោះផងដែរក៏មានសារមួយឃ្លាទៀតផងដែរដែលទូចស្រីលក្ខធ្វើការបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គមដែលនាងសរសេរថារាល់ថ្ងៃនេះខ្ញុំខកខានការងារច្រើនដោយសារតែរឿងមួយនឹងគុណគឺជំងឺ COVID-19 ហើយខ្ញុំបាទមិនអាចទុកពេលវេលាមួយនេះបាទទំនេរបានទេខ្ញុំនឹងមើលថែកូនប្រុសរបស់ខ្ញុំដល់ផ្ទាល់ដៃតាំងពីកូនបាននៅក្នុងផ្ទៃរហូតបាទកូនបានអាយុ 5 ឆ្នាំ ទោះបីជាបោះបង់ពួកយើងតែម៉ែកូនបាទយើងទាំងពីរនាក់មិនដែលចោះចាញ់នោះទេបាទដៃទៅទេបាទរបស់ម៉ែនឹងប្រឹងប្រែងដើម្បីកូនបន្តទៀតនេះជាការលើកឡើងរបស់ទូស្រីលះបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike